បាទ delay ព័ត៌មានជាបន្តទៅទៀតនេះគឺវេទិកាប្រកួតប្រជែងពានរង្វាន់វោហារស័ព្ទជាសាធារណៈនិងអ្នកតស៊ូមតិដ៏ឆ្នើមប្រចាំឆ្នាំ2017កាលពីពេលថ្មីៗកន្លងមកនេះកញ្ញាលីតិតសភិបសិស្សវិទ្យាស្ថានអន្តរទ្វីបអាមេរិកកាំងបានទទួលជ័យលាភីលេខ1ផ្នែកវោហារស័ព្ទជាសាធារណៈនៅក្នុងវេទិកាប្រកួតប្រជែងពានរង្វាន់វោហារស័ព្ទជាសាធារណៈនិងអ្នកតស៊ូមតិដ៏ឆ្នើមប្រចាំឆ្នាំ2017ដែលបានរៀបចំឡើងដោយសភាយុវពាណិជ្ជករអន្តរជាតិកម្ពុជាហៅកាត់ថា JCI Cambodia សូមជម្រាបជូនថាបន្ទាប់ពីបេក្ខជនទាំងអស់បានប្រគល់ប្រជែងយ៉ាងស្វិតស្វាញនៅក្នុងវគ្គផ្ដាច់ព្រាត់លើប្រធានបទដូចជាការកាត់បន្ថយភាពក្រីក្រធ្ងន់ធ្ងរការលើកកម្ពស់បរិស្ថានស្អាតនិងការអប់រំជាសកលជាដើមកាលពីថ្ងៃទី1ខែមេសាកន្លងមកថ្មីៗនេះគណៈកម្មការជំនាញឯករាជ្យបានរកឃើញម្ចាស់ជ័យលិភីដែលមានសមត្ថភាពខ្ពស់ជាងគេផ្នែកវោហារស័ព្ទជាសាធារណៈតែម្នាក់គត់នោះគឺកញ្ញាលីតិតសុភិបដែលជាសិស្សភាសាអង់គ្លេសនៃវិទ្យាស្ថានអន្តរទ្វីបអាមេរិកកាំងដោយកញ្ញាទទួលបានពិន្ទុចំនួន205ពិន្ទុឈ្នះលោកប៊ិនចានដែលជាបេក្ខជនវោហារស័ព្ទឯករាជ្យដែលទទួលបានពិន្ទុ179ពិន្ទុនៅពេលទទួលបានជ័យលិភីលេខ1ផ្នែកវោហារស័ព្ទឆ្នើមកញ្ញាលីតិតសុភិបបានបង្ហាញចំណាប់អារម្មណ៍ថានាងពិតជាមានអារម្មណ៍រីករាយនិងរំភើបយ៉ាងក្រៃលែងហើយថានឹងខិតខំសិក្សាស្រាវជ្រាវពង្រឹងសមត្ថភាពបន្ថែមទៀតនៅក្នុងការត្រៀមខ្លួនឲ្យបានល្អបំផុតដើម្បីទៅចូលរួមការប្រកួតប្រជែងថ្នាក់តំបន់អាស៊ីប៉ាស៊ីហ្វិកនៅខែមិថុនាឆ្នាំ2017ខាងមុខនេះក្នុងប្រទេសម៉ុងហ្គោលីជាបន្តទៀតបើតាមការឲ្យដឹងពីកញ្ញាឈឿងថាលីណាលេខាធិការប្រតិបត្តិផ្នែកសិក្សាបន្ថែមនៃវិទ្យាស្ថានអន្តរទ្វីបអាមេរិកកាំងវេទិកាប្រគល់ប្រជែងពានរង្វាន់វោហារស័ព្ទជាសាធារណៈនិងអ្នកតស៊ូមតិដ៏ឆ្នើមប្រចាំឆ្នាំ2017នេះមានសិស្សនិស្សិតខ្មែរមកពីបណ្ដាគ្រឹះស្ថានសិក្សាជាង10នៅក្នុងរាជធានីភ្នំពេញចូលរួមប្រគល់ប្រជែងដោយក្នុងនោះរួមមាននិស្សិតសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រវិទ្យាសាស្ត្រសេដ្ឋកិច្ចសាកលវិទ្យាល័យហ្សាម៉ាន់សាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាសាកលវិទ្យាល័យភ្នំពេញអន្តរជាតិវិទ្យាស្ថានអន្តរទ្វីបអាមេរិកកាំងវិទ្យាស្ថានខេមអេតនិងសាលា ACE ជាដើមគូបញ្ជាក់ថាវេទិកាប្រគល់ប្រជែងផ្នែកវោហារស័ព្ទជាសាធារណៈនិងតស៊ូមតិគឺជាវេទិកាដ៏ធំបំផុតទូទាំងពិភពលោកមួយដែលមានអ្នកចូលរួមពី115ប្រទេសជារៀងរាល់ឆ្នាំ។